ស្រុកខ្មែរមិនមែនល្មមជាទេណាបងប្អូនជ្រៅបងប្អូនຕົកឲ្យផលប្រយោជន៍របស់គេចាក់ជ្រៅណាស់ហើយដូច្នេះជំងឺនេះត្រូវការការវះកាត់មួយដែលមានលក្ខណៈប្រថុយប្រឋានប៉ុន្តែជារឿងចាំបាច់ដែលត្រូវតែវះកាត់បើអត់វះកាត់ទេគឺដឹងតែងាប់ហ្មងប៉ុន្តែជាការវះកាត់មួយដែលមានលក្ខណៈល្អិតល្អន់ដូចថាសរសៃបេះដូងនោះគឺថាត្រូវការមជ្ឈលត្រូវការកបិតមួយប៉ិនមុខប៉ិនមជ្ឈលយកទៅដំធ្វើកបិតវះយ៉ាងស្អាតបំផុតពីព្រោះផលប្រយោជន៍របស់អ្នកធំស្រុកខ្មែរបានចាក់ឫសជ្រៅក្នុងស្រុកខ្មែរហើយដីគេរាប់ម៉ឺនរាប់ពាន់ហិកតាផ្ទះសំបែងគេគ្រប់កន្លែងទាំងអស់ដូច្នេះគេការពារខ្លាំងណាស់វាត្រូវការការចូលរួមពីប្រជាប្រដ្ឋយ៉ាងខ្លាំងក្លាចូលពីប្រជាប្រដ្ឋថាបោះឆ្នោតឲ្យខឹមវាសនាបោះឆ្នោតឲ្យសំរៀងស៊ីអត់មានបោះឆ្នោតឲ្យទេម្ចាស់ថ្លៃចូលរួមទាំងអស់គ្នាដើម្បីប្រទេសជាតិរបស់យើងយើងមើលឃើញជំងឺរបស់ជាតិសាសន៍យើងអត់បងប្អូនទៅមើលទៅជុំវិញស្តាតនឹងទៅទៀះឲ្យប៉ុនប៉ុនណានៃទាំងអស់នឹងទៅមើលបង្កក់ទៅដីពីណាទៅមើលស្អុយស្អុយទៅផលបញ្ចុយគេពេញទាំងអស់ហាលីងហើយគេភ័យខ្លាចបាត់ផលប្រយោជន៍នឹងគេការពារគ្រប់បែបយ៉ាងទាំងអស់ហើយមិនគឺរឿងនឹងជារឿងទាំងអស់គ្នាសោះមិនបានធ្លាក់បន្ទុកមកលើខ្ញុំតែម្នាក់ឯងអញបោះឆ្នោតឲ្យខំវាសនាហើយចុះអញស៊ីស្អីហ่ะអញបានស្អីជារឿងរបស់យើងទាំងអស់គ្នាត្រូវយល់ទាំងអស់គ្នាអញ្ចឹងបានខ្ញុំថាប្រជាប្រដ្ឋខ្មែរក្នុងកលៈទេសៈដ៏គ្រោះថ្នាក់នេះចេះតែម្យ៉ាងក៏សមល្មមនឹងអាចជួយប្រទេសបានហើយគឺចេះដឹងថាណាជួយអណាបោឲ្យចេះមើលដឹងថាណាជួយអណាបោអូអានេះជួយនោះបោកឲ្យតដឹងប៉ុណ្ណឹងណាគឺអាចជួយប្រទេសបានហើយមើលឃើញអាបោកថាជួយមើលឃើញអាជួយថាបោកគ្រាន់តែប៉ុណ្ណឹងចេះមិនបានផងពេលដែលខ្ញុំជិះម៉ូតូជិះឡានមើលជុំវិញស្រុកខ្មែរខ្ញុំថាជ្រៅណាស់ស្រុកមួយនេះជ្រៅណាស់ផលប្រយោជន៍របស់អ្នកធំបានចាក់ឫសជ្រៅក្នុងស្រុកខ្មែរហើយគេមិនងាយលែងទេណាមកចាក់ថ្លៃជារឿងជាបញ្ហារបស់ពួកយើងទាំងអស់គ្នាដែលត្រូវតែដោះស្រាយទាំងអស់គ្នាបរទេសសន្ធុបមកហើយជាពិសេសគឺចិនមកហើយពិបាកដោះស្រាយណាស់បងប្អូនជារឿងរបស់ពួកយើងទាំងអស់គ្នាត្រូវទទួលស្គាល់ថានេះគឺជារឿងរបស់ពួកយើងទាំងអស់គ្នាអញ្ចឹងបានសង្កេតការសង្កេតទាំងអស់គ្នាកុំថាអីខ្ញុំទៅបានលុយបានទៅសង្កេតទៅងាប់ទៅងាប់ទៅខ្ញុំ53ហើយតិចទៀតងាប់ហើយមានបញ្ហាអីទេជួយមិនងាប់ទៅសុខស្មៃជ្រៅហើយបងប្អូនប៉ុន្តែរឿងជ្រៅប៉ុណ្ណឹងរឿងពិបាកប៉ុណ្ណឹងបាសនាជាខ្មែរភ្ញាក់ទាំងអស់គ្នាថារឿងនឹងជារឿងរបស់យើងទាំងអស់គ្នាអត់ជ្រៅទេតែបញ្ហាជ្រៅបំផុតគឺគាត់ខ្មែរឲ្យយល់ថារឿងនឹងជារឿងរបស់យើងទាំងអស់គ្នាគឺអត់បានអត់បាននៅតែយល់ថាបោះឆ្នោតឲ្យអ្នកដឹកនាំណាមួយគឺឲ្យប្រយោជន៍ទៅអ្នកដឹកនាំនំចំពោះអ្នកដឹកនាំបោកបោកបានតែចំពោះមនោសញ្ចេតនាដែលមានចិត្តចង់ជួយបងប្អូនការយល់ថាបោះឆ្នោតឲ្យប្រយោជន៍ទៅអ្នកឯងគឺជាការមើលងាយដល់ប្រិយផ្សាយបំផុតបងប្អូនចំពោះមនោសញ្ចេតនាដែលយើងមានចំពោះពូជសាស្ត្រ